ចង់ទៅលេងអាស្អីអាផ្សាររាត្រីស្អីគេហ្នឹងណា ចឹងហ៎ អឺ អឺចឹងរៀបចំខ្លួនហើយយើង អឺ ចាំមកទទួលទៀតចាំយើងណាត់គ្នាទៅជួបគ្នាឡើងដែរ អឺបានទេចឹង អឺបានហើយយើង អឺបានទៅលេងពេញណា បើតែលឿនណាកូនតាកូនឯងថារៀបចំទៅធ្វើការនៅឆ្ងាយផងហើយស្មាននឹងដឹងរៀបចំកៅអៅហើយអស់នៅមើលចានឆ្នាំងបានកូនស្រីមួយអត់ជួយរៀបចំម្ដាយសោះ អូនអើយជួយមករៀបអាវបងទៀតមកអូន ចាបងអឺ មេ ឲ្យបងឯង កំពុងចាំបង ឲ្យបងឯងតន់រៀបចំកៅអៅហើយហីយោអូ មក ន ជួយមើលគ្នាតិចមក ចាអូនដាក់អានេះប្រហើយសិនហើយបងឯងមើលអូនមើលឲ្យបងឯងដាក់ម៉ាំរបស់ក្មេងអីទៅអស់នៅ ដាក់ យោ ហើយដាក់ហើយ អស់ហើយយោណែបងឯងដាក់នេះហ្នឹងហើយបងឲ្យបងឯងទៅធ្វើការខាងឯគេចុះមើលកៅអៅបងឯង មេក៏តាក់តងឲ្យខាងវិស្វករអូន ចឹងហ៎បងបងឯងទៅធ្វើការនៅហ្នឹងឲ្យស្រួលបួលណាកុំភ្លើតភ្លើនតាមមិត្តភក្តិ បាទបាទ ចាបងមកចាំអូនជូនទៅអឺស្អីរត់មកណែមកលាប៉ាកូនប៉ាទៅធ្វើការនៅឆ្ងាយហ្នឹងហើយកូនខ្លួនឯងទុកនៅហ្នឹងហើយហ្នឹងហើយឲ្យតែអង្គុយនៅនោះណាម៉ាក់ជូនប៉ាខ្លួនឯងទៅតិចបងឈប់បងឯងភ្លេចកៅអៅចាំអូនទៅយកឲ្យឈប់នៅហ្នឹងសិនណាកៅអៅទៅយកឲ្យហ្នឹងទៅបងណែបង អរគុណអូន ចាមក ការងារក៏មិនចង់រកបានតាក់តងគេសុំគេដើរសុំគេគ្រប់តែកន្លែងទៅមួយអត់ពីរអត់មិនបានសោះដំណាក់ការមេអត់ទៅមិនហ៊ានដើរមិនហ៊ានសិនមិនដឹងទៅធ្វើមិនការខាងសំណង់ដូចគេខ្វះកូនជើងល្អនៅការងារសំណង់ធ្វើប្រាប្រាសិនសិនក៏វាល្អដែរសំខាន់ឲ្យបានដោះតដល់ នេះខានមកយល់ឥឡូវកូនចៅអញធ្វើលឿនដល់បោះវាអីចិត្តហើយនេះសល់តែប្រហែលទៀតហើយអូន បងជំរាបសួរបង ឃើញមកអង្គុយនឹងយូរអីរកការងារធ្វើមែន ខ្ញុំឡើងមកពីខេត្តបងហើយដល់ស្វែងរកការងារធ្វើនៅភ្នំពេញ រកតាំងបានទេយើងហ៎ នៅបងនៅ បើថារកការងារតាំងបានទេចូលធ្វើម្ដងមួយបងបងពងខ្វះកូនចៅផ អូ ង អញ្ចឹងកន្លែងបងខ្វះកូនជើងទេបង ហ្នឹងហើយពងខ្វះបើថាចូលធ្វើផ្លាក់កៅអៅធ្វើថ្ងៃហ្នឹងហ្មងចាំ បងបងខ្ញុំព្រមធ្វើបង ហ្នឹងហើយអញ្ចឹងទៅផ្លាក់កៅអៅ បាទអ ចូលធ្វើ រគុណច្រើនបងបង ហ្នឹងហើយនេះចូលលើកដៃឡើយនេះរៀបទុកដាក់វាឲ្យរៀបឲ្យស្អាតតិចមករៀបឲ្យវារៀបរយតិចមកឡើយហ្នឹង បងបាទ អើយរៀបវាឲ្យស្អាតមកមានសម្រាប់ធ្នាប់តិចមក មើលម៉ាក់រកចាយប៉ាកូនឯងដឹងមិនទេកូនអើយទៅធ្វើការអ្នកឯងផងអីហងតែបានស្គាល់មេដែរអូកូនចាយច្រើនម៉េះអូណាគេតែមកម៉ាក់មើលឈប់ម៉ាក់ញិចមួយសិនអឺច្រេះណាគេតែមកម៉ាក់អឺឡរេ ឡឡពេជ្រ ចា ពេជ្រនៅណាឥឡូវហ្នឹង ខ្ញុំនៅទាំងហើយថៃមានការអី តណែអត់ចាចង់វួរដើរលេងនៅពេញហ៎ អូ ទៅអីបានពីអ្នកគ្នាឧស្សាហ៍តអត់សុកអូចង់ដើរលេងខ្លះហ្នឹងទៅអត់ ទៅហងយើងចង់ទៅមើលប្តីយើងហងចាំមើលចាំវួលអាត្រាទៅដែរមើលទៅបានគ្នា3នាក់អញ្ចឹងណា ហ្នឹងហើយវួរសាកវួរមើលមើលមិនមកយើងបានទៅជុំគ្នាទៅសុបាយ ហ្នឹងហើយចាំមើលពវល់ចន្ទ្រាសិនបានទៅជុំគ្នាណាមួយយើងចង់ទៅមើលប្តីយើងហងព្រោះប្តីយើងធ្វើការនៅភ្នំពេញហ៎ ហ្នឹងហើយបានទៅជួយមើលគាត់ផងអញ្ចឹង បានហើយចឹង ហ្នឹងហើយបាយចឹងចាំជួបគ្នានៅនេះណា ចា អូខេ នៅមុខផ្ទះសិតតែដីអុយនៅតែមកចាស់អឺអាពេជ្រតាអាឡូពេជ្រ ឡ អើមានការអី ចន្ទ្រានៅទេអត់យោថ្ងៃហ្នឹង គ្នានៅតាហើយមានការអីមែន អឺហើយមើលអារីវាមកហ្នឹងហើយវាមកបួយយើងទៅដើរលេងហើយឯងចង់ទៅដើរលេងអត់ចុះយើងចង់ទៅជុំគ្នាម្ដងហើយយើងចង់ទៅហ្នឹងទៅបានមើលប្តីហងព្រោះប្តីយើងធ្វើការនៅភ្នំពេញហ៎ អអអើគ្នាចង់ទៅតាចង់ទៅលេងអាស្អីអាផ្សាររាត្រីស្អីគេហ្នឹងណា ចឹងហ៎ អឺអញ្ចឹងរៀបចំខ្លួនហើយយើង អឺ ចាំមកទទួលទៀតចាំយើងណាត់គ្នាទៅជួបគ្នាឡើងដែរ អឺបានទេចឹង អឺបានហើយយើង អឺបានតែលេងពេញណា អូយមកពេញណា គេ ផ្ទះ ស្អាត ផ្ទះធំធំហ្នឹងមែនណា មានលុយអីទិញមួយ ហ្នឹងហើយ អេធ្វើការបានលុយច្រើនទៅផ្ទះ ហ្នឹងហើយខ្ញុំចង់ទិញបរិយនៅហ្នឹងដែរចា ហើយទៅធ្វើការអីគេវិញ ប្តីខ្ញុំថាមកឡើងមកពេញធ្វើការវិស្វករ ហ្នឹងអូ ហ្នឹងហើយ បានលុយច្រើនណា ហ្នឹងហើយហើយកន្លែងហ្នឹងធ្វើការយើងស្អាតខ្លួនទៀតផងយើងគ្រាន់តែដើរកពត់ដៃកពត់ ឥឡូវអនឡាញទៅធ្វើនៅហ្នឹងឯណាបងទៅមើលគេធ្វើកន្លែងផ្សេងទៀត បង ហ្នឹងហើយ ថ្ងៃត្រង់កាន់មែនតើម៉ោងប្រហែលនេះមួយម៉ោងសិនអូម៉ោង11ហើយដល់ម៉ោងសម្រាប់ហ្មងធ្វើសម្រាប់សិនថ្ងៃហើយមិនរៀបម៉ោងច្រើនណាស់ អូនមានបាយមានអីហូបនៅ នៅបងនៅអត់បានត្របាយបង បើអត់តន់បានទេណាបាយ បងអរគុណច្រើនបងបាទ ហ្នឹងហើយហូបបាយអីចឹង បាទអរគុណបង កូនខ្ញុំហ៎ គេពងសាងសង់ច្រើនណាស់ណា គឺសង្ស័យសំណងប្តីខ្ញុំអ្នកអ្នកនេះហីអ្នកគិតគូគិតអីហី អូមែនតាពេជ្រ អូវិញចា មើលទៅដូចស្តៀងប្តីមកឯងមកជួយមើលមើល មើលខ្ញុំញីផ្នែកសិនមើលអូឲ្យប្តីខ្ញុំកំសត់ណាប្តីខ្ញុំតា អឺហ្នឹងចូលសួរ ចូល មើល សួរមើល មែនតា បងឲ្យបងឯងមកអង្គុយហូបបាយអីហ្នឹងបង ធ្វើបងធ្វើការកន្លែងហ្នឹង អឺខៃលោកបងឯងប្រាប់អូនថាបងឯងការខាងវិស្វករមិនធ្វើការអញ្ចឹងបង បងកុហកអូនទេ ហើយបានបងឯងកុហកអូនហើយបានបងឯងនិយាយអញ្ចឹងបងឯងគិតប្រាប់អូនកាប់ប៉ិតមកខ្លាចអូនគិតច្រើនពិបាកចិត្តមែនបង បងកុហកអូនពួកខ្លាចអូនពិបាកចិត្ត អត់អីទេបងប្តីប្រពន្ធយើងទោះជាយ៉ាងម៉េចក៏ដោយក៏អូននៅតែស្រឡាញ់បងឯងដែរពួកបងធ្វើការអ្វីក៏ដោយក៏អូននៅតែស្រឡាញ់បងឯងដែរបងឯងកុំកុហកអូនណាលើក្រោយណាបង បាទបងសុំទោសអូន ចាបងអូននៅតែស្រឡាញ់បងអញ្ចឹងទោះបងធ្វើការអ្វីក៏ដោយ